សង្ស័យសែនត្រូវក្រុមឈ្មួញកាយភ្នំមួយឡើងរលីប៉ុន្តែអាញាធរថាមិនដឹងTNM ទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជាបើទោះបីអាញាធរខេត្តបន្ទាយមានជ័យបានសម្រេចបិទបញ្ចប់រាល់សកម្មភាពកាយដីភ្នំទាំងអស់នៅក្នុងខេត្តនេះដើម្បីរក្សាទុកជាតំបន់បេតិកភណ្ឌធម្មជាតិប៉ុន្តែឈ្មោះនៅតែបន្តជីកកកាយភ្នំបាក់ក្រោមខ្លះជាតំបន់រៀបស្មើដោយពលរដ្ឋសង្ស័យថាមកពីអាញាធរមើលមិនឃើញចំពោះករណីនេះមកពីសែនត្រូវឬក្រុមឈ្មោះចេះបងបាំងកាយប្រជាពលរដ្ឋម្នាក់ឯងសុំមិនបញ្ចេញឈ្មោះប្រាប់ធានអមឲ្យដឹងថាឈ្មោះកាយដីភ្នំបាក់ក្រោមដឹកចេញលក់មួយថ្ងៃរាប់រយឡានបណ្ដោយផ្លូវខូចប្រជាពលរដ្ឋជួបការលំបាកចេញចូលហើយភ្នំត្រូវបានខ្លាយជាតំបន់ទំនាបហើយរាល់ថ្ងៃគេនៅបន្តកាយរាល់ថ្ងៃស្ទើរអស់មួយចំហៀងភ្នំទៅដោយប្រើគ្រឿងចាក់ប្រភេទអេស្កាវ៉ាទ័រប្រមាណ5ទៅ6គ្រឿងនិងឡានបែនដឹកដីរាប់រយឡានចូលដឹកលោកបាននិយាយថានៅភ្នំនេះគេបានជីកកាយយកអាចដីស្ទើរអស់មួយចំហៀងភ្នំទៅហើយក្រុមឈ្មួញរកស៊ីកាយដីភ្នំនេះមិនញញើតកោតក្រែងអាញាធរមូលដ្ឋានភូមិឃុំឡើយដោយពួកគេយកលេសថាជីកដីភ្នំបាក់នឹងយកទៅធ្វើផ្លូវនិងយកទៅសម្រាប់បិទទំនប់ការពារទឹកចំនួននិងកសាងផ្លូវតែប៉ុណ្ណោះបើតាមប្រជាពលរដ្ឋអះអាងថាសកម្មភាពកាយដីភ្នំនេះបានធ្វើឡើងតាំងពីខែកុម្ភៈឆ្នាំ2022មកលុះមកដល់ខែមីនាឃើញមានក្រុមសមត្ថកិច្ចមួយក្រុមបានចុះទៅពិនិត្យនិងហាមឃាត់មិនឲ្យមានការជីកកាយដីភ្នំនេះតទៅទៀតទេប៉ុន្តែឈ្មោះជីកកាយអាចដីនោះនៅតែបន្តលួចជីកកាយនិងដឹកជញ្ជូនយកទៅលក់ឲ្យប្រជាពលរដ្ឋមួយចំនួននៅក្នុងក្រុងសរិសុភ័ណ្ឌសង្ស័យតែក្រុមឈ្មោះសែនត្រូវពលរដ្ឋបន្តថាការជីកកាយដីភ្នំដឹកលក់ទៅលក់ឲ្យក្រុមហ៊ុនដីឡូនោះបណ្ដាលឲ្យប៉ះពាល់ដល់ការរស់នៅរបស់ពួកគាត់ហើយធ្វើឲ្យបាត់បង់នៅសោភ័ណភាពភ្នំក៏ដូចជាធ្វើឲ្យខូចខាតភ្នំដែលជាកេរដំណែលដូនតាប្រភពបន្តទៀតថាបើសិនជាក្រុមឈ្មួញបន្តនាំគ្នាចេះតែជីកកាយដីភ្នំដឹកលក់របៀបនេះភ្នំតូចភ្នំធំជាច្រើននៅខេត្តនឹងរលាយខ្លាយជាផេះផង់ជាក់ជាមិនខានតែទិននឹងករណីនេះលោកស្រីសុផលអភិបាលក្រុងសរិសុភ័ណ្ឌបានថ្លែងថាបញ្ហាកាយភ្នំបាក់ក្រោមនេះលោកដូចជាមិនបានដឹងនោះទេព្រោះត្រូវបានធ្វើឡើងមុនលោកចូលកាន់តំណែងជាអភិបាលក្រុងស្រីសុភ័ណ្ឌដោយលោកឲ្យសួរទៅមន្ទីរជំនាញទើបដឹងច្បាស់ចំណែកលោកសុខវឌ្ឍនាប្រធានមន្ទីររ៉ែនិងធម្មពលខេត្តបន្ទាយមានជ័យធ្លាប់បានប្រាប់ថាឈ្មោះដែលកាយដីភ្នំនេះគឺមានច្បាប់សុំកាយសម្រាប់បិទទំនប់ការពារទឹកចំនួននិងកសាងផ្លូវតែប៉ុណ្ណោះតែអ្វីដែលឈ្មោះដឹកយកទៅលក់លោកដូចជាមិនបានដឹងនៅឡើយទេមន្ត្រីបរិស្ថានខេត្តបន្ទាយមានជ័យបានបញ្ជាក់ថាខេត្តបន្ទាយមានជ័យមាន11ភ្នំដែលគ្រោងដាក់បញ្ចូលជាតំបន់បេតិកភណ្ឌថ្នាក់ជាតិនិងថ្នាក់ខេត្តក្នុងនោះមានស្រុកម៉ាឡៃមានភ្នំចំនួន4ក្រុងស្រីសុភ័ណ្ឌមានភ្នំចំនួន3ស្រុកមង្គលបរិយមានភ្នំចំនួន2ស្រុកព្រះនេត្រព្រះមានភ្នំចំនួន2